អីបានជាយើងខ្លាចក្នុងការយើងផ្សាយមិននឹងល្អពេលខ្លះយើងមានអារម្មណ៍ថាអៀនពេលខ្លះយើងមានអារម្មណ៍ថាខ្ញុំមិនប្រកាសថាអ្វីដែលខ្ញុំផ្សាយមិននឹងល្អទៅកាន់គាត់ខ្ញុំមិនប្រកាសថានៅពេលដែលខ្ញុំប្រាប់គាត់ថាព្រះសុគរិ៍ជាព្រះសង្គ្រោះព្រះអម្ចាស់នឹងធ្វើការអះចារក្នុងជីវិតរបស់គាត់ឬព្រះអម្ចាស់នឹងធ្វើឲ្យគាត់ជឿខ្ញុំបានប្រកាសការនេះជាបន្តមេរៀនដែលស្ដីអំពីរដូវកាលនៃពហុគុណពីព្រោះខ្ញុំជឿជាក់ថាពហុគុណគឺជាអ្វីមួយដែលព្រះជាម្ចាស់ ព្រះអង្គត្រាស់ហើយយើងអាម៉ែនឲ្យធ្វើឲ្យបង្កើតឬរបៀបដែលយើងនិយាយយ៉ាងទៀតថាបង្កើតផលផ្លែព្រះអង្គក៏ប្រ하ត័យឲ្យលោកអ្នកបងប្អូនឲ្យខ្ញុំបង្កើតផលផ្លែហើយខ្ញុំជឿជាក់ថាมันមិនមែនតាមមួយផ្នែកទេផលផ្លែគ្រប់វិស័យទាំងអស់ក្នុងព្រះគម្ពីរបានចែងអំពីកិច្ចការដែលព្រះអង្គក៏ប្រ하ត័យធ្វើនៅក្នុងជីវិតរបស់យើងព្រះអង្គមិនដែលមានព្រះបន្ទូលតាមមួយបំណែកទេគឺគ្រប់ផ្នែកខ្ញុំជឿជាក់ថាផ្នែកមួយនៃជីវិតដែលពេញបរិបូរគឺគ្រប់ផ្នែកទាំងអស់គ្រប់លក្ខណៈទាំងអស់គ្រប់ស្ថានភាពទាំងអស់ នៅក្នុងជីវិតរបស់យើងព្រះអង្គក៏ប្រហារតីធ្វើការដើម្បីជួយលោកអ្នកបងប្អូនរបស់យើងឲ្យបានយល់អំពីភាពពហុគុណពហុគុណគឺនៅពេលដែលយើងចាប់ផ្ដើមមានចំនួនកើនច្រើនឡើងនៅពេលដែលយើងចាប់ផ្ដើមបកកើតផលផ្លែឡើងនៅថ្ងៃនេះខ្ញុំបន្តនិយាយអំពីការបកកើតផលផ្លែតាមរយៈការផ្សាយដំណឹងល្អវគ្គខ្លះខ្ញុំនឹងចាយចាយអំពីការបកកើតផលផ្លែតាមរយៈការដែលយើងបកកើតសះការដែលយើងដាំកรมជំនុំប៉ុន្តែនៅថ្ងៃនេះខ្ញុំចង់ផ្តោតលើការផ្សាយដំណឹងល្អឲ្យសប្តាហ៍ក្រោយ ខ្ញុំនឹងចែករំលែកថែមទៀតអំពីមូលហេតុអីខ្លះដែលយើងគួរផ្សាយដំណឹងល្អប៉ុន្តែនៅថ្ងៃនេះខ្ញុំចង់ចោទលោកអ្នកបងប្អូនទាំងអស់គ្នាមើលការផ្សាយដំណឹងល្អដែលនាំមនុស្សមករកព្រះគ្រីស្ទនៅពេលដែលយើងផ្សាយដំណឹងល្អហើយនាំមនុស្សមករកព្រះគ្រីស្ទព្រះអម្ចាស់ជាអ្នកដែលធ្វើការព្រះអម្ចាស់ជាអ្នកណំគេឲ្យជឿលើព្រះអម្ចាស់លោកអ្នកបងប្អូនជឿឬក៏ថាព្រះអម្ចាស់អាចណំគេឲ្យជឿលើព្រះអម្ចាស់នៅពេលយើងណំគេទៅរកព្រះអម្ចាស់នៅពេលដែលគេជួបជាមួយព្រះអម្ចាស់ជីវិតគេផ្លាស់ប្រែលោកអ្នកបងប្អូននេះជាមូលហេតុ ដែលនៅក្នុងក្រមចំណមជីវិតថ្មីយើងជឿថាព្រះអង្គត្រាស់ហៅក្រមចំណមនេះឲ្យคลายទៅជាសហគមន៍នៃគ្រួសារមួយដែលមានសេចក្តីស្រឡាញ់ដល់បរិបូរណ៍ហោហៀររបស់ព្រះអង្គជាសហគមន៍នៃមនុស្សដែលស្រឡាញ់គ្នាទៅវិញទៅមកឲ្យចែករំលែកគ្នាទៅវិញទៅមកដោយសេចក្តីស្រឡាញ់របស់ព្រះអង្គផ្ទាល់យើងធ្វើយ៉ាងដូចនេះមនុស្សនឹងជួបជាមួយព្រះអង្គមនុស្សនឹងចូលក្នុងប្រវត្តិមនព្រះអង្គហើយខ្ញុំជម្រាបលោកអ្នកបងប្អូនថាពេលដែលមនុស្សបានជួលចូលក្នុងប្រវត្តិមនព្រះអង្គឬជួបជាមួយព្រះ លោកអ្នកបងប្អូនព័មអ្នកនៅទីនេះដែលព្រះអង្គធ្វើការអស់ចាអ្វីម្យ៉ាងឬព្រះអង្គបាក់សំដែងអីម្យ៉ាងដែលនាំមកលោកអ្នកបងប្អូនជឿលើព្រះអង្គមកដល់សប្ដាហ៍នេះមែនទេបាទបាទខ្ញុំជឿថាមានច្រើនលោកអ្នកបងប្អូនដែលកំពុងតាមទស្សនាអនឡាញក៏ដូចគ្នាដែរព្រះអង្គក៏ប្រហារតីបន្តធ្វើកិច្ចការនេះទៅដែរពេលមួយចំនួនទៅពេលយើងនិយាយព្រឹងការផ្សាយក្នុងឡោះយើងនិយាយថាគ្រូខ្ញុំអៀនណាគ្រូខ្ញុំខ្វះគេគ្រូខ្ញុំពេលខ្ញុំប្រាប់គេទៅពីព្រះអង្គទៅ គួយខ្ញុំអត់ចេះនិយាយអីច្រើនទេខ្ញុំអត់មានពុហាសัพท์ទេនិយាយប្រឿងផ្សាយមិននឹងល្អអានឹងទុកឲ្យការងារវិហាសុំប្រាប់គ្នាទៅវិញមកថាមែននេះការងារយើងបាទនៅព្រះវិច័យថាទូនេតិអ្នកដឹកនាំគឺបំផកបំផានប្រជារាជដល់វិសុតបំពេញមុខងារស្របតាមការត្រាស់ហៅបាទហើយអ្នកណាខ្លះជាប្រជាជនដល់វិសុតរបស់ព្រះជាម្ចាស់បាទលោកអ្នកបងប្អូនអនអគ្នាបាទអត់មានអ្នកអត់លើកដៃណានិយាយគ្នាហើយបាទគ្រប់គ្នាបាទគ្រប់គ្នា ព្រះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនធ្វើមើលចេះពេលដែលព្រះអង្គប្រាប់យើងឲ្យផ្សាយមិនល្អព្រះអង្គប្រាប់យើងឲ្យនាំគេមករកព្រះអង្គទុកឲ្យព្រះអង្គអ្នកធ្វើកា អ oi បងអ្នកចាត់ចែងខ្ញុំចាំដល់លោកអ្នកបងប្អូនមើលសាច់រឿងមួយនៃការដឹកផ្សាយដំណឹងល្អនៅក្នុងយ៉ូហានជំពូក4ហើយខ្ញុំនឹងអានមកជំពូកពេញនៅថ្ងៃនេះហើយយើងនឹងសិក្សាជាមួយគ្នានៅក្នុងយ៉ូហានជំពូក4នេះព្រះអង្គប្រេស៊ីសុគ្រីសព្រះអង្គបានសន្តានាឬក៏អង្គបានជួបជាមួយស្ត្រីម្នាក់ជាស្ត្រីសាសសាម៉ារីហើយព្រះអង្គបានជួបនាងហើយព្រះអង្គបានផ្សាយដំណឹងល្អទៅកាន់នាងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនរបស់ខ្ញុំមើលឃើញថាព្រះអង្គពូឯគេខ្លះនៅក្នុងជំពូក1ព្រះអ នៅក្នុងខទី6បានប្រាប់យើងថាអញ្ចេះពេលដែលបងបានយាងទៅព្រះអងបានយាងទៅដល់កន្លែងមួយនៅដងទឹកនៅទីនោះមានអណ្ដងទឹកមួយឈ្មោះអណ្ដងលោកយ៉ាកបព្រះយេស៊ូវអស់កម្លាំងក្នុងការធ្វើដំណើរក៏គង់នៅមាត់អណ្ដងពេលនោះប្រហេជាថ្ងៃត្រង់មានស្ត្រីសាសសម្ម៉ារីម្នាក់មកដងទឹកព្រះយេស៊ូវបានមានព្រះបន្ទូលទៅនាងថាខ្ញុំសូមទឹកទទួលទានបន្តិច សះនំគ្នាចិញ្ចិញទៅរកទិញស្បៀងអាហារនៅឯភូមិស្ត្រីសាសាមារីទូលព្រះអង្គថាលោកជាសះយូដាមដេចក៏លោកមកសំទឹកពីនាងខ្ញុំស្ត្រីសាសាមារីយ៉ាងដូចនេះត្បិតសះយូដានិងសះសាមារីមិនត្រូវគ្នាទេព្រះអង្គបានសំទឹកពីស្ត្រីម្នាក់ដែលយងតាមវប្បធម៌គេអត់និយាយគ្នាទេហើយវាមាន២៣លក្ខខណ្ឌនោះដែលมันគួរនិយាយបរោះมันគួរនិយាយទៅកាន់ស្ត្រីទីមួយសះសាមារីទោះបីជាប្រុសប្រុសដូចគ្នាក៏មិននិយាយរកគ្នាដែរស្រីស្រីដូចគ្នាក៏មិននិយាយរកគ្នាដែរក្មេងៗក៏មិននិយាយរកគ្នាដែរ ជាតិសាស២នឹងគឺគេស្អប់គ្នាគេប្រកាន់គ្នាដោយសារសាសយូដាចាត់ទុកថាសាសអ៊ីសាអែលដែលដែលមានអម្បូជាមួយគ្នាជាមួយនឹងសាសសាម៉ារីប៉ុន្តែក្រុងសាម៉ារីស្រុកសាសសាម៉ារីនឹងគឺបានធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃរបស់សាសដតៃយូហើយដូច្នេះជំនឿជាតិមួយនេះឬក៏ស្រុកមួយនេះបានមានឈាមជောកាត់អម្បូជាមួយនឹងសាសដតៃដែលក៏ពីបានចាញ់ថាជាពួកដែលមិនបរិសុទ្ធដូច្នេះគេមិនរាប់រកអានឹងរឿងទី1រឿងទី2ឋានៈរបស់ព្រះអង្គ ជាគ្រូជារ៉ាបាយអត់ត្រូវនិយាយជាមួយនឹងស្រ្តីប៉ុន្តែព្រះអង្គបាននិយាយជាមួយស្រ្តីសះសាម៉ារីនៅពេលដែលយើងនិយាយអំពីការផ្សាយដំណឹងល្អព្រះប្រេសុកគ្រីស្ទព្រះអង្គផ្សាយដំណឹងល្អទៅកាន់ស្រ្តីម្នាក់នេះខ្ញុំជួយលោកអ្នកបងប្អូនឲ្យឃើញថាព្រះអង្គពិតជាមានគំរូយ៉ាងជាក់លាក់មែនទែននៅពេលដែលព្រះអង្គមានប្រាថ្នាបន្ទੂទៅកាន់ស្រ្តីម្នាក់នេះពីព្រោះការធ្វើដំណើរចេញពីស្រុកយូដាទៅកន្លែងដែលព្រះអង្គត្រូវទៅអត់ចាំបាច់មកត្រូវឆ្លងកាត់ ស្រុកសាំម៉ារីទេបើយើងមើលតាមភូមិសាស្រ្តបន្តែនៅក្នុងខទី4បានចែងថាព្រះអង្គត្រូវតៃយើងកាត់ព្រះអង្គត្រូវតៃយើងកាត់ស្រុកសាសសាំម៉ារីបើព្រះអង្គត្រូវតៃឬក៏ព្រះអង្គត្រូវតៃយើងកាត់នឹងហើយមានន័យថាមានអីមួយយ៉ាងដែលព្រះអង្គត្រូវធ្វើនៅនោះលោកអ្នកបងប្អូនហើយនឹងខ្ញុំពេលកន្លះយើងត្រូវធ្វើដំណើពីមកកន្លែងទៅមកកន្លែងដើម្បីធ្វើកិច្ចការមួយបន្តែនឹងមានក្រៀមមួយចំនួនព្រះអង្គឲ្យយើងឈប់ឬព្រះអង្គឲ្យយើងផ្អាកឬក៏ព្រះអង្គឲ្យយើងដកពេលបន្តិចឬក៏ញែកពេលបន្តិច នៅពេលខ្ញុំនិយាយពីអ្នកដតីខ្ញុំមិននិយាយថាលោកអ្នកបងប្អូនត្រូវទៅឈរតាមផ្លូវហើយឃើញគេគ្រប់គ្នាឲ្យកាក់ឯងខ្ញុំមិនសម្ដៅអ៊ីចឹងទេបើខ្ញុំសម្ដៅអ្នកដែលលោកអ្នកបងប្អូនអាចនិយាយអង្គួយនិយាយចោះចាស់បានអង្គួយនិយាយភាក្សាគ្នាបានបើជាលោកអ្នកបងប្អូនកំពុងតែប្រកបរបរធម្មតាក៏ប៉ុន្តែនៅក្នុងការសន្ទនារបស់យើងសាប់ថាមានអីមួយយ៉ាងលើចេញមកដែលយើងចង់ផ្សាយមិននឹងល្អដែលយើងចង់ប្រាប់គេអំពីដំណឹងល្អយើងអាចធ្វើអញ្ចឹងបានព្រះពរព្រះអង្គព្រះអង្គផ្ដល់ព្រះអង្គត្រូវយាងកាត់ សរុបសាសសាំម៉ារីនេះដើម្បីនិយាយជាមួយនាងយើងឃើញមួយចំនួនជួនកាលរនាំងមួយចំនួនដែលធ្វើយើងអាចនិយាយឲ្យជាមួយនឹងនរណាម្នាក់បានជួនកាលរនាំងចិត្តសាសរនាំងចិត្តសាសជួនកាលយើងអត់និយាយមាត់ទេថាយើងអត់ចូលចិត្តចិត្តសាសនេះអត់ចូលចិត្តពូចសាសនោះអត់ចូលចិត្តជនចិត្តនេះអត់ចូលចិត្តជនចិត្តនោះយើងគ្រាន់តែឮគេនិយាយភាសាគេមកផ្្លៀមយើងនៅក្នុងខ្លួនយើងយើងមានអារម្មណ៍ថាដូចអលักษณ์ស៊ីផ្្លៀមហ្មងយើងអត់ចង់ស្ដាប់យើងមានអារម្មណ៍ថា ជំនឿជិតនេះគ្រាន់តែយើងឮភាសានេះគឺជារនាំងស្ត្រីសាសាមរីម្នាក់នេះនៅពេលដែលគាត់គ្រាន់តែឃើញប្អូនអង្គជាសាសយូដាគ្រាន់ឃើញភ្លាមលោកមិនគួរនិយាយរកខ្ញុំសាសយើងទាំងពីរអត់ត្រូវគ្នាលោកមិនគួរមកនិយាយរកខ្ញុំហ៎លោកមិនគួរមកសុំទឹកពីខ្ញុំផឹកហេសជារនាំងដូច្នេះនៅពេលដែលយើងចង់ផ្សែមិននឹងល្អទៅកាន់តាម្នាក់ប្រសិនបើមានរនាំងយើងទៅដករនាំងនឹងចេញលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលជាប្រជារាស្រ្តរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវតែសូមប្រាប់គ្នាទៅវិញមកថាត្រូវតែដករ ឬក៏រនាំងវណ្ណៈជាមាត់ដងអ្នកខ្លះអត់មានរនាំងចិត្តសះទេប៉ុន្តែមានរនាំងវណ្ណៈភាសាសមញ្ញសពថ្ងៃយើងប្រើពាក្យថាក្លោអត់ស្មើគ្នាក្លោអត់ស្មើគ្នាអត់និយាយរហូគ្នាក្លោអត់ស្មើគ្នាអត់នាំដំណឹងល្អទៅកាន់គ្នាទៅវិញទៅមកជួនកាលយើងនិយាយថាខ្ញុំក្លោមិនស្មើគាត់ឬក៏គាត់ក្លោមិនស្មើខ្ញុំតើអាក្លោស្មើគ្នាហើយនឹងអត់និយាយទៀតរនាំងជន្តរនាំងចិត្តសះរនាំងភាសាមួយចំនួនរនាំងវណ្ណៈការឬអង្គវណ្ណៈក៏ជាកិច្ចការមួយ ដែលអាចរៀបរៀងយើងមិនឲ្យនាំតំណែងល្អទៅកាន់អ្នកដតីផងដែរក្នុងខរទី10ព្រះសូបានមានព្រះបន្ទូលទនាងថាប្រសិនបាននាងស្គាល់ព្រះអំណោយទានរបស់ព្រះជាម្ចាស់និងស្គាល់អ្នកដែលនិយាយទៅកាន់នាងខ្ញុំសូមទឹកទទួលទានបន្តិចនោះនាងមុខជាសូមទឹកពីលោកពិសារវិញជាមិនខានហើយលោកនឹងឲ្យទឹកដល់នាងគឺទឹកដែលផ្ដល់ជីវិតនាងបានទូលទៅព្រះអង្គវិញថាលោកម្ចាស់លោកគ្មានអ្វីដងទឹកស្អុះរីអានដងនេះសោតក៏ជ្រៅផងតើលោកបានទឹក ដែលផ្ដាល់ជីវិតនោះមកពីណាតើលោកមានឋានៈធំជាងលោកយ៉ាកបជាបព្វកបរិបស់របស់យើងដែលបានຕົកអណ្ដូងនេះឲ្យយើងរឺលោកយ៉ាកបនិងកូនចៅរបស់លោកបានពិសាពីទឹកអណ្ដូងនេះហើយសัตว์របស់លោកក៏បានផឹកពីអណ្ដូងនេះដែរព្រះយេស៊ូវបានមានព្រះបន្ទូលទៅនាងថាអស់អ្នកដែលបានពិសាទឹកនេះនៅតែស្រេកទៅមុខទៀតរីអើយអស់អ្នកដែលពិសាទឹកខ្ញុំឲ្យនោះនឹងមិនស្រេកទៀតសោះឡើយត្បិតទឹកខ្ញុំឲ្យនឹងបានទៅជាប្រភពទឹកដែលផុសឡើងផ្ដាល់ជីវិតអស់កលជំនិច្ច ព្រះអង្គបានសួរទៅកាន់ស្រ្តីនេះបងមិនប្រាប់គាត់ថាចេះប្រសិនបបនាងស្គាល់អ្នកដែលសុំទឹកពីនាងផឹកប្រសិនបបនាងស្គាល់អ្នកដែលសុំទឹកពីនាងផឹកថាសុំឲ្យទឹកខ្ញុំផឹកបន្តិចបបនាងស្គាល់ថាគាត់ជាព្រះអំណោយទានព្រះអំណោយទានមានន័យថាជាអ្វីមួយដែលព្រះអង្គបានឲ្យមកដល់នាងនាងមកជាសុំទឹកគាត់វិញជាមខានពីព្រោះទឹកដែលលោកឲ្យជាទឹកដែលផ្ដល់ជីវិតអស់កលជនិតជាទឹក ដែលតែងតើមានប្រភពនៃភាពស្រស់ស្រាយគ្រប់ផ្នែកនៃអវយវដែលអ្នកត្រូវការផឹកឲ្យនឹងលែងស្រេកទៀតដែរនៅពេលដែលលោកអ្នកបងប្អូនទាំងអស់គ្នាផ្សាយដំណឹងល្អនៅពេលដែលលោកអ្នកបងប្អូនប្រាប់អ្នកតន្ត្រីទៀតអំពីព្រះសុកគ្រីសសូមចាំសូមចាំហេតុអីបានយឹងខ្លាចក្នុងការយឹងផ្សាយដំណឹងល្អពេលខ្លះយល់មានអារម្មណ៍ថាអៀនពេលខ្លះយល់មានអារម្មណ៍ថា ខ្ញុំមិនប្រកាសថាអ្វីដែលខ្ញុំផ្សាយមិនល្អទៅកັນគាត់ខ្ញុំមិនប្រកាសថានៅពេលដែលខ្ញុំប្រាប់គាត់ថាព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះព្រះអង្គនឹងធ្វើការអស់ចាស់ក្នុងជីវិតរបស់គាត់ឬព្រះអង្គនឹងធ្វើឲ្យគាត់ជឿខ្ញុំអត់ប្រកាសពេលខ្លះទៀតយើងព្យាយាមនិយាយមិនធ្វើមកប្រាប់គេមិនល្អទេពេលខ្លះយើងបារម្ភយើងនិយាយរឿងលើសព្រះអង្គក៏បង្ហាតែចឹងផងព្រះអង្គក៏បង្ហាតែឲ្យយើងក្រាន់តែនិយាយនៅលក្ខណៈរបស់ព្រះអង្គទៅកັນគេពីព្រោះព្រះអង្គទេដែលជាប្រភពទឹកមិនមែនលោកអ្នកបងប មិនមែនខ្ញុំហើយនឹងលោកអ្នកបងប្អូនឯណាដែលជាអ្នកទៅបំពេញជីវិតគាត់មិនជីវិតលោកអ្នកបងប្អូនខ្ញុំឯណាដែលអាចទៅជួយគាត់ឲ្យផ្ដាល់ប្រភពទឹកដែលมันចេះរិញស្គួតភៀបស្រស់ស្រាយដែលมันចេះរិញស្គួតកម្លាំងដែលមាននៅខាងក្នុងมันចេះរិញស្គួតភៀបអសង្ឃឹមហើយព្រះអង្គក៏បាដៃផ្ដាល់នូវសេចក្តីសង្ឃឹមដែលมันចេះអស់ប្រើមកជីវិតរបស់យើងព្រះអង្គតែងតែផ្ដាល់ឲ្យសារជាថ្មីព្រះអង្គតែងតែលើកទឹកចិត្តយើងសារជាថ្មី ព្រះអម្ចាស់តែងតែជំរុញកិច្ចការអ្វីមួយយ៉ាងនៅក្នុងជីវិតរបស់យើងដែលធ្វើឲ្យយើងមានកម្លាំងប្រឹសសារជាថ្មីព្រះអម្ចាស់តើអ្នកអំពីញមិនមែនយើងណាស់ដូច្នេះយើងអត់ចាំបាច់ភ័យខ្លាចនៅក្នុងការប្រាប់អ្នកដទៃអំពីព្រះអម្ចាស់ពីព្រោះនៅពេលយើងប្រាប់អ្នកដទៃពីព្រះអម្ចាស់គេជឿលើព្រះអម្ចាស់ព្រះអម្ចាស់អ្នកធ្វើការក្នុងជីវិតរបស់ពួកគេនៅពេលដែលយើងប្រាប់គេអំពីព្រះប្រេស៊ីគគ្រីសព្រះអម្ចាស់មានប្របន្ទូលថាបើគេដឹងថាអ្នកដែលអាចឲ្យទៅគេបានជាណានាគេនឹងសុំពីព្រះអម្ចាស់ថែមទៀតបើយើងប្រាប់គេពីព្រះអម្ចាស់ ហើយបាក់គេដឹងថាយើងកំពុងប្រាប់អ្នកណាគេដែលជួយយើងអ្នកដែលជួយយើងអ្នកដែលស្ដារជីវិតរបស់យើងអ្នកដែលធ្វើការអោះចារក្នុងជីវិតរបស់យើងបាក់គេឃើញគេនឹងសុំព្រះអង្គពីយើងថែមទៀតបានន័យថាគេសុំឲ្យយើងប្រាប់គេពីព្រះអង្គថែមទៀតហើយព្រះអង្គទេដែលជាអ្នកបំពេញមិនមែនលោកអ្នកបងប្អូនហើយនឹងខ្ញុំទេយល់ໄວខ្ញុំនិយាយហ៎ពេលខ្លះយើងផ្សាយនឹងដល់យើងបារម្ភពេកយើងបារម្ភថាខ្ញុំប្រាប់គាត់ហើយមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ា គុំខ្វល់ពីរឿងយ៉ាងម៉េចយ៉ាងម៉ាខ្វល់ពីរឿងប្រាប់ទៅបានហើយអាមែនតាព្រះអង្គជាប្រភពដែលផ្ដល់ជីវិតដូច្នេះពេលដែលព្រះអង្គនិយាយទៅកាន់ស្រ្តីសាសសម្រីព្រះអង្គចាប់ផ្ដើមប្រាប់អំពីអ្វីមួយយ៉ាងដែលព្រះអង្គអាចធ្វើបានអ្វីមួយយ៉ាងដែលព្រះអង្គអាចជួយបានពេលដែលលោកអ្នកបងប្អូនផ្សាយដំណឹងល្អលោកអ្នកបងប្អូនគ្រាន់តែផ្សាយដំណឹងល្អអំពីអ្វីមួយយ៉ាងដែលព្រះអង្គបានជួយជីវិតលោកអ្នកបងប្អូនលោកអ្នកបងប្អូនមិនចាំបាច់រៀនព្រះគម្ពីរទាំងមូលចប់សិនចាំទៅផ្សាយដំណឹងល្អទេលោកអ្នកបងប្អូនក៏អាចចាំបាច់ចាំ តាល់តែយើងរៀនអានេះរាប់សពឆ្នាំហើយមានគ្រូកងវិលដាក់ដៃអធិដ្ឋានឲ្យយើងអធិដ្ឋានឲ្យយើងហើយព្រមទៅទៀតអូតោះទៅហ្វាយទាំងដល់บ้านរៀនចប់គ្រូខ្ញុំត្រូវការគ្រូចាក់ប្រេងតាំងសិនហើយបានតបផ្សាយនោះអត់ផងព្រះវិញ្ញាណដែលធ្វើការក្នុងជីវិតលោកអ្នកបងប្អូនព្រះអង្គជាអ្នកបណ្ដាលចិត្តលោកអ្នកបងប្អូនឲ្យនည်យី Amen ហើយយើងអត់ចាំបាច់និយាយលើសអត់ចាំបាច់និយាយខ្វះ ព្រះរហន្តានិយាយអ្វីដែលព្រះអង្គបានធ្វើរួចហើយនៅក្នុងជីវិតរបស់យើងពេលដែលព្រះអង្គមានព្រះបន្ទូលទៅកាន់ស្ត្រីសាសាមរីម្នាក់នេះទីជិតលោកអ្នកបងប្អូននឹងឃើញស្អីគេដែលព្រះអង្គធ្វើនៅក្នុងជីវិតរបស់គាត់ស្ត្រីនោះទូលព្រះអង្គថាលោកម្ចាស់សូមលោកផ្ដល់ទឹកនោះមកឲ្យនាងខ្ញុំផងកុំឲ្យនាងខ្ញុំស្រេកហើយកុំឲ្យរវល់មកដងទឹកដូវអណ្ដូងនេះទៀតគាត់គិតថាព្រះអង្គមានព្រះបន្ទូលនឹងណាគាត់គិតថាទឹកទឹកនេះទឹកផឹកមែនតើអញ្ចឹងលោកគ្រូបើលោកគ្រូអាចឲ្យ កុំអើខ្ញុំស្រេចទៀតខ្ញុំផឹកហើយនេះដូចទឹកវេតមុនចឹងផឹកម្ដងហើយលែងស្រេចរហូតកុំអើខ្ញុំហត់ mondong នឹងទៀតលោកអ្នកបងប្អូនស្ដាប់អ வை ដែរព្រះអង្គមានព្រះបន្ទូលអ வை មួយយ៉ាងពីន័យធៀបតែគាត់អត់យល់ន័យធៀបឯងគាត់យល់ន័យត្រង់នៅពេលគាត់យល់ន័យត្រង់គាត់ថាអើខ្ញុំផឹកម្ដងមកខ្ញុំនឹងលែងស្រេចរហូតមកមកទឹកនៅណាសូមអើខ្ញុំផឹកតិចមកព្រះអង្គមានព្រះបន្ទូលទៅនាងថាសូមអញ្ជើញទៅហៅប្ដីនាងរួចទៅឡប់មកវិញបើចង់ផឹក ថាឲ្យដល់តាហៅប្តីសិនតាមពិតព្រះអង្គមិនមែនសម្ដៅទៅលើឲ្យតាហៅប្តីទេនៃនេះនៃធៀបមួយទៀតដែរសូមស្ដាប់ស្រ្តីនៅទូលព្រះអង្គថានាងខ្ញុំគ្មានប្តីទេគាត់សារភាពថាអត់មានប្តីទេព្រះសੂមានប្រាប់បន្ទូលទៅកាន់នាងថានាងនិយាយថានាងគ្មានប្តីយ៉ាងដូចនេះត្រូវមែនព្រោះនាងធ្លាប់មានប្តី៥មកហើយរីអៃបរោះមេញ ដែលនាងកំពុងតែរសនៅសពថ្ងៃមិនមែនជាប្ដីនាងទេនាងនិយាយត្រង់មែននាងទូលប្រអងថាលោកម្ចាស់នាងខ្ញុំយល់ថាលោកពិតជាជាក្រីមែនប្រអងដូរកាសន្តានាតិចហើយប្រអងប្រាប់ថាចង់បានតហៅប្ដីមកសិនមិនមែនគោបំងប្រអងចង់ឲ្យគាត់តហៅប្ដីអីបើណៃប្រអងចង់បើកសំដែងអ្វីមួយយ៉ាងដើម្បីឲ្យគាត់យល់ថាប្រអងជាណាណាដែលឆ្លើយនិងសំនួររបស់គាត់ថាបើលោកមានទឹកណឹងឲ្យខ្ញុំផឹកតិច បលោកមានទឹកនឹងសូមមកខ្ញុំផឹងតិចសោះកុំឲ្យខ្ញុំស្រេកហើយខ្ញុំលវលមកដងទឹកនឹងទៅមកទៅមកទៀតនងកពីចាញ់ថាប្រហែលជាពេលថ្ងៃត្រង់ដែលស្ត្រីនេះចេញមកដងទឹកជាទូទៅគេអាចដងទឹកពេលថ្ងៃត្រង់ទេគេដងពេលព្រឹកឬក៏ដងពេលល្ងាចវាទៅជាអ្នកដែលដងថ្ងៃត្រង់រីរសៀលភិកច្រើនតែអ្នកកងវិលដែលមកដងទឹកនឹងទេអ្នកខ្លះគាត់និយាយថាស្ត្រីនឹងប្រហែលជាគាត់មកដងទឹកពេលថ្ងៃគាត់អាចនឹងជួបជាមួយនឹងអ្នកកងវិលប្រុសប្រុសផ្សេងផ្សេងទៀត ហើយឡាប់ខៃប្រហែលជាជីវិតរបស់គាត់បែបអញ្ចឹងបានជាគាត់មានប្តីច្រើនអ្នកខ្លះទៀតយល់ថាប្រហែលជាមិនមែនអញ្ចឹងទេប្រហែលជាដោយសារជីវិតគាត់ជួបការបាក់បែកច្រើនពេកគាត់អត់មានមុខចង់ជួបគេពីណាក៏គាត់មិនចង់ជួបដែរពីណាគាត់មិនចង់ឃើញដែរអញ្ចឹងអាម៉ោងដែរអត់មានមនុស្សគាត់មកលួចដងទឹកពីព្រោះគាត់គាត់ឃើញមុខគេទៅគាត់ប្របាក់ប្រឈមឃើញមុខគេទៅគេចេះថានិយាយថាគាត់នឹងចេះគាត់នឹងចោ គាត់ចង់មានជីវិតមួយដែលត្រឹមត្រូវប៉ុន្តែជួបតែរឿងបាក់បែកអញ្ចឹងពិបាកអញ្ចឹងល្អជាងគេគឺមកពេលរស្មីលខ្ញុំមិនអត់ដឹងថាសេណារីយោមួយណាទេខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំដឹងមួយខ្ញុំដឹងមួយខ្ញុំដឹងថាព្រះអង្គនៅនឹងឲ្យព្រះអង្គមានព្រះបន្ទូលពេលដែលព្រះអង្គនៅកន្លែងណាក៏ដោយឲ្យព្រះអង្គមានព្រះបន្ទូលការអស្ចារ្យនឹងកើតមាននៅកន្លែងនោះអមែន ព្រះអង្គនិយាយអ្វីមួយយ៉ាងឆ្លើយតបមួយគាត់ដើម្បីឆ្លើយនៅសំណួររបស់គាត់ធ្វើឲ្យគាត់បានយល់យ៉ាងច្បាស់ថាអេលោកនេះដូចមិនមែនធម្មតារបាយម្នាក់នេះមិនមែនជាគ្រូបង្រៀនធម្មតាម្នាក់នេះប្រកាសជាជាការីពីពួកបងមិនមែនជាជាការីទេមិនដឹងរឿងរបស់គាត់ទេមនុស្សមិនដាច់ជួបគ្នាផងមនុស្សមិនដាច់ស្គាល់គ្នាផងរឿងអីហេតុអីអាចនិយាយប្រាប់ពីប្រវត្តិជួចចត់របស់គាត់បានមកកាន់ជីវិតរបស់គាត់ជាការីគឺជាអ្នកដែលទទួលព្រះអំណោយទានពីព្រះជាម្ចាស់ jol ដឹងអំពីហេតុការផ្សេងផ្សេងដែលបានកើតឡើងក្នុងជីវិតមនុស្សម្នេញឬពីអតីតកាលឬក៏អនាគតកាលដែលអត់មាននាមម្នេញផ្សេងទៀតដឹងអញ្ចឹងបានសត្រីម្នេញនេះគាត់ថាលោកពិតជាជាកេរីមែនគេព្រះអង្គចាប់ដ้ามបางសំដែងនៅពេលដែលយើងប្រាប់មនុស្សម្នេញអំពីព្រះអង្គហើយពេលដែលគេចាប់ផ្ដើមសួរគេចាប់ផ្ដើមចង់ដឹងគេចាប់ផ្ដើមចង់ស្គាល់ព្រះអង្គចាប់ផ្ដើមធ្វើការក្នុងជីវិតរបស់ពួកគេលោកអ្នកបងប្អូនមួយចំនួននិយាយថាព្រះអង្គជ្រាបអញ្ចឹង មកពីព្រះអង្គជាព្រះនឹងព្រះអង្គយល់ពីការអត់កំបាំងព្រះអង្គយល់ពីភាពលាក់កំបាំងនៃជីវិតរបស់ស្រ្តីនេះពីព្រោះព្រះអង្គគឺជាព្រះជាម្ចាស់ហើយបើព្រះអង្គជាព្រះជាម្ចាស់ហើយស្អីក៏ព្រះអង្គជ្រាបដែរតែខ្ញុំមិនមែនទេហើយបើខ្ញុំមិនមែនអញ្ចឹងបែរជាខ្ញុំមិនអាចផ្សាយដំណឹងល្អដោយព្រះអង្គបានទេខ្ញុំចង់ជួយលោកអ្នកបងប្អូនមើលអត្ថបទកូពី1នៅក្នុង1កូរិនថូសចំព ুক ទី12ខទី8គឺព្រះអង្គប្រទានឲ្យម្ម៎អ្នកចេះនីយាយប្រកប ហើយព្រះវិញ្ញាណដដែលប្រទៀនឲ្យម្នាក់ទៀតចេះនីយាយដោយយល់គំរូកាដ៏លក្ខកំបាំងរបស់ព្រះជាម្ចាស់ជាព្រះអំណោយទានមនុស្សមួយចំនួនមានព្រះអំណោយទាននឹងមនុស្សមួយចំនួនទៀតអត់មានហើយសូមលោកអ្នកបងប្អូនសូមព្យាយាមបញ្ចេញព្រះអំណោយទានរបស់ព្រះជាម្ចាស់បើព្រះអង្គមិនប្រទៀនឲ្យសូមស្ដាប់ខ្ញុំឲ្យតរមនុស្សមួយចំនួនព្រះអង្គឲ្យគាត់មានអំណោយទាននីយាយប្រកបដោយប្រាជ្ញាមនុស្សមួយចំនួនទៀតព្រះវិញ្ញាណដដែលប្រទៀនឲ្យគាត់មានព្រះអំណោយទាននីយាយដោយការលក្ខកំបាំងព្រះអង្គអាចប្រាប់ មនុស្សមនុស្សអំពីសាច់រឿងរបស់មនុស្សម្នាក់ទៀតដ៏អត់គាត់អត់ដែរបានប្រាប់ណ៎ណាលោកអ្នកបងប្អូនកិច្ចការនេះមិនមែនគ្រាន់តែនៅក្នុងព្រះកុពីដែលបានចែងពីព្រោះព្រះអំណាចទៀតនេះព្រះអង្គបានប្រទៀនឲ្យទៅដល់អស់អ្នកដែលជឿលឺព្រះអង្គខ្ញុំផ្ទាល់ខ្ញុំផ្ទាល់ខ្ញុំធ្លាប់ឃើញមនុស្សដែលមានព្រះអំណាចទៀតនេះមិនម្លឹងគេថាទេបានឃើញមនុស្សដែលមានព្រះអំណាចទៀតនេះឲ្យគាត់ថ្លែងព្រះបន្ទូលគាត់ថ្លែងចំចំពេលដែលគាត់អតិថាន គាត់ចាប់ផ្ដើមនិយាយកិច្ចការមួយចំនួនទៅកាន់ជីវិតរបស់មនុស្សម្នេយដែលជីវិតរបស់មនុស្សម្នេយនោះរឿងដែលកើតឡើងគាត់អត់ឲ្យអ្នកណាដឹងនឹងអោះប៉ុន្តែអ្នកបំរើព្រះជាម្ចាស់ដឹងរឿងនឹងសួរថាម៉េចបានគាត់ដឹងរឿងទាំងនោះអូគាត់ធ្វើគ្រូវិលផងហើយគាត់ចេះទាយទៀតណោះអត់មែនទេមែនគាត់ធ្វើគ្រូវិលគាត់ចេះទាយទេគាត់ជាអ្នកបំរើព្រះអង្គព្រះអង្គបានប្រទៀនទៅដល់អ្នកបំរើព្រះអង្គមួយចំនួនមានព្រះអំណោយទៀតនឹងសូមស្ដាប់ញយតាន់ លោកអ្នកបងប្អូនមួយចំនួននៅក្នុងបទបនេះឬលោកអ្នកបងប្អូនមួយចំនួនដែលកំពុងទស្សនាអនឡាញលោកអ្នកបងប្អូនក៏មានព្រះអំណោយទានដែរនៅក្នុងចំណោមលោកអ្នកបងប្អូនមានអ្នកដែលនិយាយប្រកបដោយប្រាជ្ញាពាក្យដែលចែងពីមុតរបស់លោកអ្នកបងប្អូននិយាយទៅគេបាក់សក់ហ្មងលោកអ្នកបងប្អូនមួយចំនួនទៀតមានព្រះអំណោយទាននៃការនិយាយឲ្យថ្លែងដឹងពីហេតុការណ៍មួយចំនួនដោយលក្ខណ៍កម្បាំងប៉ុន្តែព្រះអំណោយទានទាំងអស់នេះមិនមិននៃថាព្រះវិញ្ញាណដ៏ឫទ្ធិមកនិយាយដើមម្នាក់នេះ ហើយព្រះអង្គឆ្លៀតមកសពប្រាប់យើងថាអូយដឹងគាត់ម្នាក់នឹងចេះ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 មែនទេណាព្រះវិញ្ញាណដតដែលបានប្រទៀនឲ្យម្នាក់ទៀតមានព្រះអំណោយទៀតនេះក្នុងព្រះភីបានចាញ់ណាគ្រប់ព្រះអំណោយទៀតទាំងអស់ដែលព្រះអង្គបានប្រទៀនមកកាន់របស់លោកគឺដើម្បីកសាងគ្នាទៅវិញទៅមកដោយសេចក្តីស្រឡាញ់ព្រះអំណោយទៀតដែលព្រះជាម្ចាស់ប្រទៀនឲ្យមិនមែនសំដៅលើថាឲ្យយើងយកអានឹងមកថាឃើញហេខ្ញុំគ្រាន់បើជាងគេខ្ញុំមានអំណោយទៀតមួយដែលគ្រាន់បើជាងគេខ្ញុំមានអំណោយទៀតមួយដែលល្អជាងគេ ព្រះប្រទានឲ្យខ្ញុំអាចយល់ដឹងពីការអត់កំបាំងរបស់មនុស្សបានដល់ពេលខ្ញុំអธิษฐานឲ្យគេផ្ពងបាក់សំដែងមិនមែនដើម្បីយើងយកដារអួតហើយក៏មិនមែនឲ្យយើងដារយកទៅកកោកកាយបកអាក្រាតរឿងរបស់នរណាម្នាក់ដែរប៉ុន្តែព្រះអង្គគាត់បាទឲ្យយើងប្រាស្រ័យព្រះអំណោយទីនេះដើម្បីជួយដើម្បីឲ្យអ្នកដែលដឹងរឿងរបស់គាត់ហើយគាត់ដឹងថាយើងដឹងរឿងរបស់គាត់តាមរយៈការដែលព្រះវិញ្ញាណអបសុទ្ធប្រាប់ដើម្បី ឲ្យព្រះអង្គអាចប្រាប់យើងពីចំណេចបតបជំហានបតបថាគាត់ត្រូវធ្វើអីគាត់ត្រូវស្ដាប់នូវព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យគាត់បានកែប្រែចិត្តគំនិតដើម្បីមកទុកចិត្តព្រះអង្គវិញព្រះអង្គបើកសម្ដែងដើម្បីឲ្យយើងអាចចូលរួមចំណែកកសាងកសាងជីវិតរបស់មនុស្សណាមានិញព្រះអង្គក៏ប្រ하ទៅឲ្យព្រះអំណោយទានដែលព្រះអង្គបានប្រទានឲ្យយើងនេះដើម្បីឲ្យយើងអាចជួយអ្នកដទៃផ្សេងទៀតរត់មករកព្រះអង្គពេលដែលព្រះអង្គបានប្រើព្រះអំណោយទានមួយនេះអំណោយទាននៃការថ្លែងដោយការលក្ខគម្បាំង អំពីជីវិតរបស់ស្ត្រីម្នាក់នេះព្រះអង្គមានប្រាប់ទូថាត្រូវហើយនាងអត់មានប្តីនាងពិតជានិយាយត្រង់មែនហើយចាំមែននៅក្នុងខទី20បព្វកបរិសុទ្ធរបស់យើងនាំគ្នាថ្វាយបង្គំព្រះជាម្ចាស់នៅភ្នំនេះតែពួកលោកជាសាស្តាយូដាតែងតៃនិយាយថាត្រូវថ្វាយបង្គំព្រះអង្គនៅក្រុងយេរូសាឡិមព្រះយេស៊ូវបានមានព្រះបន្ទូលទៅនាងថានាងអើយឈ្មោះខ្ញុំចោះដល់ពេលកំណត់មិនមែននៅលើភ្នំនេះឬនៅក្រុងយេរូសាឡិមទៀតទេ ដែលអ្នករកគ្នាត្រូវថ្វាយបង្គំព្រះបិតាអ្នករកគ្នាមិនស្គាល់ព្រះអង្គដែលអ្នករកគ្នាថ្វាយបង្គំទេរីឯយើងវិញយើងស្គាល់ព្រះអង្គដែលយើងថ្វាយបង្គំតបិតកាសង្រោះកាត់ចេញពីជនជាតិយូដាប៉ុន្តែដល់ពេលកំណត់គឺឥឡូវនេះហើយព្រះអង្គបានប្រាប់ស្រ្តីនឹងថាដល់ពេលកំណត់នឹងគឺឥឡូវនឹងហើយអ្នកថ្វាយបង្គំដល់ពិតប្រកបនឹងថ្វាយបង្គំព្រះបិតាតាមវិញ្ញាណនឹងសេចក្តីពិតវិញតបិតព្រះបិតាឲ្យគបប្រហារតីនឹងអ្នកថ្វាយបង្គំបែបនេះឯង ព្រះជាម្ចាស់ជាវិញ្ញាណហេតុនេះអស់អ្នកដែលស្ way បង្គំព្រះអង្គត្រូវតែស្ way បង្គំតាមវិញ្ញាណនិងតាមសេចក្តីពិតស្ត្រីនោះទូលព្រះអង្គថានាងខ្ញុំដឹងហើយព្រះមេស្សីហៅព្រះគ្រីស្ទនឹងយាងមកកាលណាព្រះអង្គយាងមកដល់ព្រះអង្គនឹងប្រទានឲ្យយើងដឹងសពគ្រប់ទាំងអស់ព្រះយេស៊ូវបានមានព្រះបន្ទូលទៅនាងថាខ្ញុំនេះហើយគឺខ្ញុំដែលកំពុងតែនិយាយជាមួយនាងព្រះអង្គចាប់បានបាកសម្ដែងម៉ាកាឡេទៀតម៉ាតថៅទៀតនៅក្នុងការសន្ទនា ការសន្តានាដំបងគឺចាប់ដាមចេញពីសុំលោកឲ្យទឹកមកខ្ញុំទឹកដែលមិនចេះស្រេចទឹកដែលខ្ញុំផឹកហើយខ្ញុំខ្ជិលលវលមកដងទឹកម្ដងទៀតកុំឲ្យហត់ព្រះអង្គចង់ប្រាប់គាត់ថាព្រះអង្គឲ្យបានព្រះអង្គឲ្យដោយសារអ្នកត្រូវយល់ថាខ្ញុំជាអ្នកណាដែលឲ្យទៅអ្នកសិនហើយខ្ញុំមានរបៀបដែលខ្ញុំឲ្យនេះជាអ្វីដែលព្រះអង្គចង់ប្រាប់បន្ទាប់មកទៀតព្រះអង្គបានប្រើព្រះអំណាចទីនរបស់ព្រះអង្គ ដើម្បីថ្លែងដល់ការលាក់កំបាំងដើម្បីឲ្យគាត់បានចាប់ដ้ามយល់ឲ្យទុកចិត្តព្រះអង្គបើតាមមកទៀតព្រះអង្គចាប់ដ้ามបើកសម្ដែងថាព្រះអង្គជាអ្នកណាទុកកាន់ជីវិតរបស់គាត់ផ្ទាល់ស្ត្រីនេះគាត់គិតថាគាត់ដូរប្រធានប័តខ្ញុំចោលលោកអ្នកបងប្អូនឃើញតិចគាត់គិតថាគាត់ដូរប្រធានប័តការសន្តានាព្រះសុគ្រីព្រះអង្គអាចបានដូរប្រធានប័តទេសូមស្ដាប់យកអត់ទាន់គាត់ថាលោកជាជនជាតិយូដាត្រូវថ្វាយដូនតាខ្ញុំប្រៀបថាថ្វាយគុំព្រះរបស់យើងចង់ថ្វាយគុំតទៅកន្លែងនេះ តែលោកវិញជនជាតិយូដាថាតាល់តើទៅទីក្រុងយេរូសាឡិមនៅកន្លែងនេះព្រះអមានព្រាំតូលថាដល់ដល់ពេលកំណត់អ្នកដែលថ្វាយបង្គំពុទ្ធប្រកាសគឺថ្វាយបង្គំដោយវិញ្ញាណនិងដោយសេចក្តីពិតពីព្រោះព្រះបិតាក៏ប្រហារតីអ្នកដែលថ្វាយបង្គំតាមរបៀបនឹងឯងព្រះអង្គក៏ប្រតើយើងថ្វាយបង្គំព្រះអដោយវិញ្ញាណព្រះអង្គអាចបានប្រាប់យើងឲ្យថ្វាយបង្គំព្រះអដោយយកវត្ថុតាងណាមួយរូបណាមួយដើម្បីឲ្យយើងដាក់តាំងហើយបន្ទាប់មកយើងថ្វាយបង្គំព្រះអង្គក៏ប្រហារតីទេ ចឹងបានជានៅក្នុងក្រុមជំនុំជីវិតថ្មីយើងអត់មានរូបឈើឆ្កាងទេកុំឲ្យយើងច្រឡំថាយើងផ្ញើគុំឈើឆ្កាងយើងអត់ផ្ញើគុំរូបណាស់មួយទេឬវត្ថុណាស់មួយទេដែលតម្កងព្រះអង្គអត់មានទេយើងផ្ញើបង្គំព្រះអង្គដោយវិញ្ញាណប៉ះនេះជាចំណុចសំខាន់ផ្ញើបង្គំព្រះអង្គដោយសក្តិពេតនេះគឺជាអ way ដែលព្រះសុគ្រីសព្រះអង្គកំពុងតែធ្វើផ្ញើបង្គំព្រះអង្គដោយសក្តិពេតអ្នកដែលផ្ញើបង្គំព្រះអង្គគឺជាអ្នកដែលធ្វើតាមព្រះអង្គសូមស្ដាប់ខ្ញុំអត់ អ្នកដែលថ្វាយបង្គំព្រះអង្គគឺជាអ្នកដែលធ្វើតាមព្រះអង្គយើងហៅថាថ្វាយបង្គំព្រះអង្គដោយតាំងប្រាំងពីបានចែងថាអ្នកដែលថ្វាយបង្គំលុយអ្នកដែលស្រឡាញ់លុយមិនមែនអ្នកដែលគ្រាន់ត្រូវការលុយដើម្បីប្រកបរបរដើម្បីត្រូវការលុយធ្វើកិច្ចការផ្សេងៗជាកតចង់ធ្វើទេអ្នកដែលថ្វាយបង្គំលុយយើងមិនដ ਾਇ ឃើញគេយកលុយមកថ្វាយបង្គំទេចែកតែគេធ្វើអីទាំងអស់ដែលលុយបញ្ជាគេឲ្យធ្វើដើម្បីបានលុយត្រូវជាថើធ្វើម៉េចគឺគេនឹងធ្វើនឹងព្រះអង្គមានប្រាមទូលថាព្រះបិតាខ្ញុំគប្បីハតីនឹងអ្នកដែលថ្វាយបង្គំព្រះអង្គដោយសេចក្តីពិត ព្រះអង្គដល់ពេលដែលយើងថ្វាយបង្គំដោយសេចក្តីពិតមានន័យថាព្រះអង្គចង់បំផ្លាស់បំប្រែជីវិតយើងពីខាងក្នុងហើយឲ្យយើងរស់នៅពិតស្រាប់យើងឲ្យតាំងចិត្តផ្លានណាស់អ្នកដែលថ្វាយបង្គំព្រះអង្គពិតព្រះអង្គក៏ប្រ하តីអ្នកដែលថ្វាយបង្គំតាមរបៀបនេះឯងគឺអ្នកដែលថ្វាយបង្គំព្រះអង្គដោយវិញ្ញាណហើយនឹងសេចក្តីពិតនៅពេលដែលស្រ្តីម្នាក់នេះចូលមកកាន់ជីវិតរបស់ព្រះអង្គមកជួបជាមួយព្រះអង្គមកសន្តានាជាមួយព្រះអង្គព្រះអង្គចាប់បានបង្រៀនសេចក្តីពិតពីស្រ្តីនេះទៅកាន់ស្រ្តីនឹងឯង តាមរយៈព្រះអង្គសួរសំណួរគាត់តើយកប្តីនាងមហាសិនគាត់ឆ្លើយថាខ្ញុំបាត់មានប្តីព្រះអង្គថាត្រូវព្រោះនាងធ្លាប់រស់នៅបរោះជាមួយបរោះ5នាក់រួចបាត់ហើយហើយអ្នកក្រួយនេះក៏មិនមែនប្តីនាងដែរនាងនិយាយត្រូវមែននាងនិយាយពិតមែននាងមិនកុហកសោះលោកអ្នកបងប្អូននេះគឺជាអ្វីដែលព្រះអង្គកពះហាតៃលោកអ្នកបងប្អូនហើយនឹងខ្ញុំអាចចូលមកថ្វាយង្គមព្រះអង្គ ចុះការយើងច្រឡំថាយើងគ្រាន់តែថ្វាយគំរូព្រះអង្គដោយមានភ្លេងដោយមានក្រុមថ្វាយគំរូព្រះអង្គនោះយើងកំពុងតែថ្វាយគំរូព្រះអង្គភ្លេងហើយនិងក្រុមថ្វាយបង្គំជួយបកបកវ្យាករណ៍នៃការដែលយើងចូលទៅក្នុងប្រវត្តិទៅមានព្រះអង្គហើយនាំការពិតចេញពីជីវិតរបស់យើងដាក់លើតុកហើយបង្ហាញទៅកាន់ព្រះអង្គថាព្រះអង្គនេះជាការពិតនៃជីវិតរបស់ខ្ញុំព្រះអង្គខ្ញុំជាមនុស្សដែលបោកបញ្ឆោតយ៉ាកុបនៅពេលដែលគាត់ជួបជាមួយព្រះអង្គគាត់ថ្វាយបង្គំព្រះអង្គមែនយើងគាត់ថាគាត់ បាទចុងខ ாய் ព្រះអង្គសួរអ្នកឈ្មោះអីប្រាប់ខ្ញុំអ្នកឈ្មោះអីអត្តសញ្ញាណអ្នកឯងអីខ្ញុំអ្នកបោកប្រឆោតលោកអ្នកបងប្អូននេះគឺជាសេចក្តីពិតនៅពេលដែលយើងមកថ្វាយបង្គំព្រះអង្គយើងថ្វាយបង្គំព្រះអង្គដោយសេចក្តីពិតព្រះអង្គកូនជាអ្នកបោកប្រឆោតព្រះអង្គកូនគឺជាមនុស្សដែលញៀនព្រះអង្គកូនញៀនជាមួយរឿងនេះកូនញៀនជាមួយឆ្នាំនេះព្រះអង្គកូនជាមនុស្សដែលលួចគេ កូនជាចៅព្រះអង្គកូនជាមេបោកប្រាស់ព្រះអង្គកូនជាអ្នកកំផិតព្រះអង្គកូនជាអ្នកដែលក្រខ្សត់ព្រះអង្គកូនជាមនុស្សដែលមានអារម្មណ៍ថាកូនតែងតែដួលកូនតែងតែបរាជ័យព្រះអង្គកូនមានអារម្មណ៍ថាកូនជាមនុស្សកំសាព្រះអង្គកូនមានអារម្មណ៍ថាកូនហាក់ដូចជាអត់ស័កសមនឹងទទួលសេចក្តីថ្លៃរបស់ព្រះអង្គលោកអ្នកបងប្អូននេះគឺជាសេចក្តីពិតអំពីយើងព្រះអង្គជាអ្នកដែលបំផ្លាស់បំប្រែ នៅពេលដែលយើងចូលមកក្នុងប្រវត្តិមានព្រះអង្គព្រះអង្គក៏ប្រតែយើងនំសេចក្តីពិតនៅក្នុងជីវិតរបស់យើងដាក់លើតក់ទុកឲ្យព្រះអង្គជាអ្នកដែលបំផ្លាស់បំប្រែដូច្នេះនៅពេលដែលយើងផ្សាយដំណឹងល្អទៅកាន់អ្នកដទៃផ្សេងទៀតយើងនំគេមករកព្រះអង្គព្រះអង្គនឹងបបបស់នឹងសម្ដែងសេចក្តីពិតរបស់គេនៅក្នុងជីវិតរបស់គេហើយព្រះអង្គក៏បះតៃអ្នកដែលចូលមកកាន់ព្រះអង្គពិតៗត្រង់ៗចឹងមិនចាំបាច់ចូលមកកាន់ព្រះអង្គមើលទៅដូចជាល្អអស្ចារ្យណាស់ទេមិនបាច់ទេ ខ្ញុំនិយាយការនេះមិនមែនមានន័យថាឲ្យយើងដ่าហេកគេរឿងរបស់យើងទៅកាន់មនុស្សទាំងអស់ជាទីសាធារណៈឯងមែនទេឬโพสต์ក្នុង Facebook ឲ្យមនុស្សជុំវិញពិភពលោកបានដឹងរឿងរបស់យើងមែនទេប៉ុន្តែយើងចូលមកកាន់ព្រះអង្គយើងបង្ហាញសេចក្តីពិតរបស់យើងទៅកាន់ព្រះអង្គ Amen ហើយខ្ញុំជឿជាក់ថានេះមិនមែនគាត់សម្រាប់អ្នកថ្មីប៉ុន្តែសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាផងដែរពេលនោះពួកសាសន៍ត្រឡប់មកវិញគេឃើញព្រះអង្គកំពុងតែនិយាយជាមួយស្ត្រីដូចនេះ គេងឿឆ្ងល់ជាខ្លាំងតែក្មៀននារណាហ៊ានទូស្មៀននារណាទូសួរប្រអងថាប្រអងសួររកអវ័យឬហេតុដូចម្ដេចបានជាមានព្រះបន្ទូលជាមួយនឹងសត្រីឡាយសិស្សរបស់ប្រអងឆ្ងល់ដែរហេតុអីបានប្រអងមកនិយាយជាមួយទី1មនុស្សស្រីនឹងជនជាតិសាសាម៉ារីទី2គាត់ជាស្អីម៉េចបានប្រអងនិយាយជាមួយមនុស្សស្រីម៉េចបានប្រអងនិយាយជាមួយសាសាម៉ារីចឹងសំបីពួកសាសរបស់ប្រអងក៏ឆ្ងល់ដែរលោកអ្នកបងប្អូននេះក៏បង្ហាញទៅកាន់ លោកអ្នកបងប្អូនហើយនឹងខ្ញុំដែរពេលខ្ញុំអានថាសម្បិះសិស្សរបស់ព្រះអង្គក៏ធ្វើខុសដែរសិស្សរបស់ព្រះអង្គក៏ធ្លាប់យល់ច្រឡំដែរលោកអ្នកបងប្អូនហើយនឹងខ្ញុំកាលផ្សាយនឹងល្អមួយចំនួនពីមុនមកយើងក៏ធ្លាប់យល់ច្រឡំដែរថាអូកណីចេះព្រះអង្គមិនស្រឡាញ់អ្នកហ្នឹងទេអូការសង្គ្រោះមិនសំឲ្យតើអ្នកនេះទេអ្នកនេះមិនគួរមានការសង្គ្រោះរបស់ព្រះអង្គទេជួនកាលយើងមើលវណ្ណៈយើងមើលជីវិតរបស់គាត់យើងមើលពីអវ័យដែរខ្លះដែរគាត់ធ្លាប់ធ្វើមុនមកយើងថាគាត់មិនសំ ហេតុអីបានព្រះអង្គមានប្រាំទូទៅកាន់ជំនឿសាសសម្បរីចឹងអានេះជារនាំងសូមស្ដាប់ស្ត្រីនោះទកខ្អមចោលរត់ចូលទៅក្នុងភូមិប្រាប់អ្នកស្រុកសុំមកមើលប ොර ោះម្នាក់លោកមានប្រសាះប្រាប់ខ្ញុំអំពីនៅអំពើទាំងប៉ុន្មានដែលខ្ញុំបានប្រព្រឹត្តលោកជាប្រកฤษហើយມືទៅអ្នកស្រុកក៏នាំគ្នាចូលមកជញ្ជិញពីភូមិមករកព្រះអង្គក្នុងក្នុងពេលជាមួយគ្នានេះពួកសាសបានទូលព្រះអង្គថាលោកគ្រូសូមអញ្ជើញពិសាព្រះអង្គមានព្រះបន្ទូលទៅគេថាខ្ញុំបានបរិភោគ អើខ្ញុំមានអាហារបរិភពហើយជាអាហារដែលអ្នករកគ្នាពុំស្គាល់ពួកសះក៏និយាយគ្នាថាប្រហែលជាមាននរណាមម្នាក់យកអាហារមកជូនលោកហើយទៅដឹងខ្ញុំចូលចាត់ពួកសះរៀងផាំងផាំងម្ដងកាលព្រះអង្គមានប្របន្ទូលថាខ្ញុំទទួលទានអាហារហើយអាហារអ្នករកគ្នាពុំស្គាល់គេមកមុខគ្នាពីណាគេយកអាហារមកឲ្យព្រះអង្គតែតាមមុខបាទយើងអត់ដឹងគេចាប់ដើមផាំងឲ្យព្រះអង្គចាប់ដើមប្រាប់គេទៅចេះព្រះសູ້មានប្របន្ទូលទៅគេថាអាហាររបស់ខ្ញុំសូមស្ដាប់ គឺធ្វើតាមព្រះហារតីព្រះរបស់ព្រះអង្គដែលបានចាត់ខ្ញុំឲ្យមកព្រមទាំងបង្ហាយកិច្ចការរបស់ព្រះអង្គឲ្យបានសម្រេចផងព្រះសុគរិ៍ព្រះអង្គថាអាហារដែលខ្ញុំបរិភោគអ្នករាល់គ្នាអត់ស្គាល់ទេអ្នករាល់គ្នាអត់ស្គាល់ទេអាហារដែលខ្ញុំបរិភោគនេះគឺការដែលខ្ញុំធ្វើតាមព្រះបិតាដែលបានចាត់ខ្ញុំឲ្យមកធ្វើឲ្យបំពេញកិច្ចការទាំង lain ដែលខ្ញុំត្រូវធ្វើបើព្រះអង្គមិនបានទទួលទានអាហារនឹងទេព្រះអង្គនឹងនៅតែឃ្លានអាហារនឹងអីគេ ធ្វើតាមបំណងព្រះបិតានៅក្នុងម៉ាថាយចំពុះ4ខ4បងមាន5ទូលតែចេះត្បិតមនុស្សមិនមែនរសដោយសារតែอาหารប៉ុណ្ណោះទេខ្ញុំអាចនិយាយមួយយ៉ាងទេថាត្បិតកាពះរបស់មនុស្សឬករូបកាយរបស់មនុស្សមិនមែនទទួលកម្លាំងជីវិតរបស់មនុស្សមិនមែនគ្រាន់តែទទួលកម្លាំងចិញ្ចឹមពីគ្លុយកូសចិញ្ចឹមពីចិត្តស្កដែលមានពីស្រូវដែលមានពីពោតដែលមានពីដំឡូង តាមបំពេញរូបកាយនេះឲ្យមានកម្លាំងប៉ុណ្ណាជីវិតរបស់មនុស្សត្រូវទៅទទួលកម្លាំងដែលមកពីព្រះជាម្ចាស់ដែរនៅព្រះពីបានចៃថាមនុស្សរសដោយគ្រប់ទាំងព្រះបន្ទូលដែលចែងពីព្រះអោសរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនមនុស្សមួយចំនួននៅតែមានអារម្មណ៍ថាហេវលោកអ្នកបងប្អូនមួយចំនួនប្រហែលជានៅមានអារម្មណ៍ថាខ្ញុំដូចហេវអីមួយយ៉ាងខ្ញុំដូចខ្វះអីមួយយ៉ាងខ្ញុំដូចអត់គ្រប់អីមួយយ៉ាងបាយឆ្អែតអីឆ្អែតប៉ុន្តែក្នុងជីវិតរបស់យើងហាក់ដូចជាដូចមានអីមួយយ៉ាងអត់បានគ្រប់ បងប្អូនមកពីលោកអ្នកបងប្អូនអត់តន់ធ្វើនៅអវ័យដែលព្រះបិតាប្រាប់ឲ្យលោកអ្នកបងប្អូនបំពេញទេរឺដឹងណាទេរឺច្រឡំទេរឺដឹងបងប្អូនជាលោកអ្នកបងប្អូនអត់តន់ធ្វើអីមួយឲ្យព្រះអង្គកំពុងតាប៉ះពលចម្រូវดวงចិត្តលោកអ្នកបងប្អូនអំពីអវ័យមួយយ៉ាងដែលលោកអ្នកបងប្អូនអត់តន់ធ្វើឲ្យលោកអ្នកបងប្អូនមានអារម្មណ៍ថាហេវព្រះ يسوع គ្រីស្ទព្រះអង្គមានប្រាំពទូតាខ្ញុំធ្វើនៅអវ័យដែលព្រះបិតារបស់ខ្ញុំឲ្យធ្វើនិងជាអាហាររបស់ខ្ញុំ មិនមានន័យថាចេះណាលោកអ្នកបងប្អូនកុំឲ្យយល់ច្រឡំថាអូមើលតប្រេសស៊ូគ្រីសព្រះអង្គអត់ត្រូវការអាហារអីទាំងអស់ក្នុងប្រាំ២ចែកថាប្រះកាយរបស់ព្រះអង្គព្រះអង្គប្រសូតយកនិស័យជាមនុស្សព្រះអង្គមានរូបកាយដោយលោកអ្នកបងប្អូនហើយនឹងខ្ញុំប៉ុន្តែមិនមែនជារូបកាយដែលកាត់ចេញពីបរិ host ហើយនឹងស្ត្រីកាត់ចេញពីស្ត្រីប្រមជ្ឈាដែររូបកាយរបស់ព្រះអង្គដល់ត្រូវការអាហារប៉ុន្តែព្រះអង្គមិនមែនរសដោយសារតែអាហារប៉ុណ្ណោះទេតែរសដោយតាមរយៈការប្រនបត្តិចេញពីព្រះបន្ទូលរបស់ព្រះជាម្ ព្រះអង្គក៏ប្រ하តីផ្សាយសារមកកាន់លោកអ្នកបងប្អូនហើយនឹងខ្ញុំថាយើងត្រូវរស់នៅដោយព្រះអង្គដែរ។អាមែន។ដូច្នេះនៅមានមនុស្សមួយចំនួនព្រះអង្គក៏ផ្ទើលោកអ្នកបងប្អូននំព្រះអង្គឲ្យគេស្គាល់ផ្សាយដំណឹងល្អពីព្រះអង្គឲ្យគេស្គាល់។អ្នកររគ្នាតែអំពូលថា4ខែទៀតដល់ស្រូវចំរូតរីឯខ្ញុំវិញខ្ញុំសូមប្រាប់អ្នកររគ្នាថាចូលមើលវាស្រែមើលស្រូវទុំល្មមហើយ។ អ្នកជ្រូតបានប្រាក់ស្នួររបស់ខ្លួនហើយអ្នកកំពុងតែប្រមូលផលទុកសម្រាប់ជីវិតអខកលយ៉ាងដូចនោះអ្នកសាបអ្នកព្រោះនិងអ្នកជ្រូតកាត់បានសបាយរួមគ្នាស្របតាមពាក្យចាស់លោកព োল ថាម្នាក់ព្រោះម្នាក់ទៀតជ្រូតខ្ញុំសូមប្រាប់អ្នកររគ្នាឲ្យទៅជ្រូតនៅក្នុងស្រែដែលអ្នកររគ្នាពុំបានធ្វើការនឿយហត់គឺអ្នកផ្សេងទៀតបានធ្វើការនឿយហត់ហើយអ្នកររគ្នាបានទទួលផលចេញពីការនឿយហត់របស់អ្នកទាំងនោះព្រះអង្គបានប្រាប់ពួកសិស្សថា អ្នករាល់គ្នាត្រូវច្រូតផលនឹងមើស្រូវលមុំទុំហើយខ្ញុំជឿជាក់ថាពេលដែលព្រះអង្គមានព្រះបន្ទូលនេះពួកអ្នកភូមិដែលស្រ្តីសះសម្មរីម្នាក់នេះរត់ទៅហៅគេហើយគេចាប់ដ้ามរត់មកហើយព្រះអង្គប្រហែលជាព្រះអង្គគุยនៅនឹងឲ្យព្រះអង្គប្រាប់ពួកសះព្រះអង្គថាមើលស្រូវលមុំទុំច្រូតហើយណោះអ្នករាល់គ្នាលមុំដល់ពេលដែលត្រូវប្រាប់គេពីដំណឹងល្អហើយស្រ្តីម្នាក់នេះហើយនឹងសះសះសម្មរីក៏គេដឹងខ្លះៗ អំពីព្រះមេស៊ីដែរគឺព្រះសង្គ្រោះដែលព្រះជាម្ចាស់ប្រទៀនមកដល់ពួកគេដើម្បីទទួលការសង្គ្រោះដែរអញ្ចឹងបានជាសត្រីសាសសាម៉ារីនេះគាត់ថាពេលដែលព្រះមេស៊ីមកដល់ព្រះអង្គនឹងប្រទៀនឲ្យយើងយល់ពីគ្រប់រឿងព្រះអង្គថាខ្ញុំនឹងហើយព្រះអង្គក៏បាទិបើកសំដែងកិច្ចការដែលមនុស្សអត់យល់ឲ្យគេយល់គឺព្រះអង្គជាអ្នកបើកសំដែងមានកិច្ចការមួយចំនួនដែលព្រះអង្គចង់បំពេញក្នុងជីវិតរបស់មនុស្សគឺព្រះអង្គជាអ្នកដែលចង់បំពេញមិនមែនលោកអ្នកបងប្អូនឲ្យនឹងខ្ញុំព្រោះព្រះអង្គប្រាប់ពួកសាស ម្នាក់ព្រោះម្នាក់ច្រូតអ្នករកគ្នាច្រូតស្រូវចេញពីស្រែដែលអ្នករកគ្នាអាចបានធ្វើការល្ងៃហត់ពីព្រោះមានអ្នកព្រោះរួចហើយមានភជាការីច្រើនណាស់ដែលព្រះអង្គបានបញ្ជូនទៅក្នុងស្រុកសាមរីលោកអ្នកបងប្អូនពេលខ្លះលោកអ្នកបងប្អូនណាខ្ញុំប្របាក់ផ្សាយមិននឹងល្អទៅកាន់គាត់ណាខ្ញុំអត់ដឹងទេលោកអ្នកបងប្អូនប្រហែលជាមនុស្សដែលលោកអ្នកបងប្អូនកំពុងផ្សាយមិននឹងល្អនោះគាត់អត់បានជឿព្រះអង្គមែនប៉ុន្តែគាត់ធ្លាប់មើលឡាយដែរខ្ញុំអธิบายដែរមេរៀននេះខ្ញុំអธิบายដែរ បងប្អូនជាគាត់ធ្លាប់មើលគ្រូកងវិលផ្សេងទៀតអ្នកបង្រៀនព្រះទូព្រះអង្គផ្សេងទៀតនៅនៅ YouTube របស់គាត់ដែរ។បងប្អូនជាមានបងប្អូនរួមជំនឿផ្សេងទៀតធ្លាប់បានផ្សាយមិននឹងល្អទៅកັນគាត់ប្រហែលដងហើយតែគាត់អត់តាន់ដែរបានជឿព្រះអង្គដល់ឡើយ។គេបានព្រោះលោកអ្នកបងប្អូនទៅតាមក្រោយដាក់ម្ពើងសាបយកបណ្ដ ாய் ។ប្រមូលផលបណ្ដ ாய் ។មិនមែនមានន័យថា គេអត់បានផលហើយលោកអ្នកបានផលក្នុងព្រះពីរបានចាញ់ថាទាំងអ្នកជ្រួតទាំងអ្នកជ្រោតទាំងអ្នកព្រោះទាំងពីរអ្នកអាចអបអស់ជាមួយគ្នាបានហើយបានប្រាក់ឆ្លួររៀងរៀងខ្លួនមានន័យថាព្រះអង្គផ្ដល់រង្វាន់រៀងរៀងខ្លួនជាជំរូតអស់កាលជនិតចុះលោកអ្នកបងប្អូនខ្ញុំសូមសួរសំណួរមួយចុះបើព្រះអង្គប្រើលោកអ្នកបងប្អូនគ្រាន់តែធ្វើជាអ្នកដែលព្រោះផ្សាយនឹងល្អថ្ងៃហ្នឹងសាប់តាគេអត់ជឿព្រះអង្គទេលោកបងប្អូនលោកអ្នកបងប្អូនធ្វើហ្អេបើសិនជាព្រះអង្គប្រើ ល <melosuralism> really? so ោកអ្នកបងប្អូនជាអ្នកដែរព្រោះប្រហែលឆ្នាំក្រោយមកមានអ្នកផ្សេងមកផ្សាយមិននឹងល្អមកពើងគាត់ជឿព្រះអង្គបណ្ដហើយលោកអ្នកបងប្អូនថាខ្ញុំខំផ្សាយមិននឹងល្អចង់វិលក្បងហើយនិយាយលឹងអស់ទឹកមាត់មកក្លូសហើយអត់ជឿតទៅក្រោយមកទឹកនោះនិយាយបន្តិចជឿលោកអ្នកបងប្អូនត្រូវអបអរសាទរអមែនសូមប្រាប់គ្នាទៅវិញថាយើងត្រូវអបអរសាទរនៅក្នុងភូមិនោះ មានអ្នកស្រុកសម្បារីជាច្រើនបានជឿលើព្រះយេស៊ូវដោយសារពាក្យរបស់ស្រ្តីនោះបានបញ្ជាក់ប្រាប់គេថាលោកមានប្រសាសន៍ប្រាប់ខ្ញុំនៅអង្គើទាំងប៉ុន្មានដែលខ្ញុំបានប្រព្រឹត្តហេតុនេះឲ្យបានជៀកកាលជនជាតិសម្បារីបានមកគោរពព្រះអង្គគេអង្វរសូមឲ្យព្រះអង្គគង់នៅជាមួយគេព្រះអង្គផ្ទាល់ព្រះអង្គយល់ព្រមគង់នៅទីនោះពីរថ្ងៃមានមនុស្សជាច្រើនជាងនោះទៅទៀតបានជឿលើព្រះអង្គដោយបានឮព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់ពួកគេនិយាយទៅកាន់ស្រ្តីនោះថាឥឡូវនេះ យើងជឿមិនមែនត្រឹមតែឮពាក្យនាងប៉ុណ្ណោះទេគឺមកពីយើងបានឮប្រអង្មានព្រះបន្ទុទផ្ទាល់និងត្រជាថែមទៀតផងហើយយើងដឹងថាប្រអង្ពិតជាព្រះសង្គ្រោះរបស់មនុស្សលោកមែនកាលឃើញប្រអង្គេនិយាយមួយផងមកផ្លែតឲ្យអ្នកភូមិទាំងមូលសុំឲ្យប្រអង្ស្នាក់នៅនោះពីរថ្ងៃទៀតពួកសិស្សអត់មានកម្រងទេ ប៉ុនុងព្រៀងពីបានចាញ់អ្នកប្រអងត្រូវតែយាងកាត់ស្រុកសាមរីទៅកាន់និយាយទៅកាន់ស្រ្តីម្នាក់ដែលជីវិតរបស់គាត់បាក់បែកជាស្រ្តីម្នាក់ដែលអត់ហ៊ានប្រឈមសម្បីថាជួបមុខអ្នកភូមិមនុស្សដែលកើបមនុស្សដែលអត់លើមអត់លើមគ្រាន់តែដងទឹកសោះក៏មិនចង់ជួបពីណាដែរប៉ុន្តែពេលដែលគាត់ជួបជាមួយប្រអងហើយនៅពេលដែលគាត់បានជួបជាមួយព្រះសង្ឃគ្រូហើយនៅពេលដែលប្រអងចាប់បានបោកសម្ដែងសេចក្តីពិតអំពីគាត់ហើយ នៅពេលដែលនាងចាប់ដើមយល់ថាអូចូលមកកាន់ព្រះអង្គຝ່າຍមង្គមព្រះអង្គដោយសេចក្តីពិតសេចក្តីពិតបានរំដោះនាងឲ្យមានសេរីភាពឥឡូវគាត់ចូលទៅក្នុងភូមិវិញហើយគាត់ទៅប្រាប់គេថាទៅជួបបារះម្នាក់ដែលប្រាប់រឿងរបស់ខ្ញុំថាស្អីខ្លះដែលខ្ញុំបានធ្វើជីវិតរបស់ខ្ញុំបាក់បែកមិចបារះម្នាក់នឹងដឹងគាត់បាត់បង់ភាពអ៊ីនខ្មាស់របស់គាត់គាត់ចាប់ដើមຮູ້នៅជីវិតរបស់គាត់ជាបន្តទៅកាន់អ្នកភូមិ អ្នកភូម the ិខ្លះជឿតាមពាក្យរបស់គាត់ជឿព្រះអង្គតាមពាក្យរបស់គាត់តែក្នុងព្រះពីបានចែងថាពេលដែលព្រះអង្គទៅដល់មានអ្នកភូមិជាច្រើនថែមទៀតជឿលើព្រះអង្គដោយសារគេឮពីព្រះអង្គផ្ទាល់លោកអ្នកបងប្អូនមួយចំនួនហើយនឹងខ្ញុំយើងប្រាប់មនុស្សមួយចំនួនគេជឿលើព្រះអង្គតាមរយៈពាក្យដែលលោកអ្នកបងប្អូនហើយខ្ញុំប្រាប់ស្អីខ្លះដែលព្រះអង្គធ្វើនៅក្នុងជីវិតរបស់យើងអាមែន ប៉ុន្តែនៅពេលដែលលោកអ្នកបងប្អូននាំគេមកក្រុមជំនុំនៅពេលលោកអ្នកបងប្អូននាំគេមកចេះថ្វាយបង្គំព្រះអង្គដោយសេចក្តីពិតនៅពេលលោកអ្នកបងប្អូននាំគេមករៀនព្រះបន្ទូលរបស់ព្រះអង្គដោយព្រះអង្គនៅទីនោះបងរៀនគេ2ថ្ងៃក្នុងក្រុមជំនុំមានថ្នាក់បងរៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់ជារៀងរាល់អាទិត្យលោកអ្នកបងប្អូននាំគេមកជឿព្រះអង្គតាមរយៈជីវិតរបស់លោកអ្នកបងប្អូនគេមកចូលរួមនៅក្នុងចំណោមការប្រជុំក្រុមជំនុំយ៉ាងដូចនេះគេសិក្សាព្រះបន្ទូលព្រះអង្គលើក គេជឿព្រះអង្គមិនមែនដោយសារតែគ្រាន់តែលោកអ្នកបងបងព្រាបប៉ុណ្ណោះទេគេជឿព្រះអង្គដោយសារគេជួបជាមួយព្រះអង្គផ្ទាល់គេជឿព្រះអង្គដោយសារគេឮព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់អមែនគុំខ្លាចគុំខ្លាចនៅក្នុងការផ្សាយដំណឹងល្អហើយការផ្សាយដំណឹងល្អគឺជាកិច្ចការសាមញ្ញទីមហត្ថហើយជាទូនទីរបស់លោកអ្នកបងបងហើយនៅក្នុងគ្រុបគ្រុបគ្នាអមែនខ្ញុំចង់និយាយទៅកាន់លោកអ្នកបងបងមួយចំនួនដែលតែងតែភ័យខ្លាចនៅពេលយើងឮការផ្សាយដំណឹងល្អយើងខ្លាចមក យើងខ្លាចដោយសារយើងខ្លាចនិយាយទៅគេអត់ជឿនិយាយទៅគេអត់ស្ដាប់យើងលោកអ្នកបងប្អូនមិនបាច់ខ្លាចឯងសូមប្រាប់អ្នកចិត្តខាងថាមិនបាច់ខ្លាចឯងមានមនុស្សច្រើនទៀតនៅក្នុងព្រះកម្ពីដែលព្រះអង្គផ្សាយមិនល្អទៅកាន់គេព្រះអង្គប្រាប់ជ័យថាព្រះអង្គជាព្រះសង្គ្រោះគេអត់ជឿព្រះអង្គផងគេអត់ជឿព្រះអង្គផងមិនធ្វើអត់ជឿព្រះអង្គហើយចេះដេញព្រះអង្គចេញពីចំណោមគេទៀត អ្នកខ្លះបៀតเบียนព្រះអង្ថែមទៀតមានមនុស្សមួយចំនួនលោកអ្នកបងប្អូនប្រាប់អྨេចគាត់គេមិនជឿដែរតែសូមស្តាប់ខ្ញុំមានមនុស្សមួយចំនួនលោកអ្នកបងប្អូនប្រាប់លោកអ្នកបងប្អូនចាប់ព្រោះក្រពើជុចនៅក្នុងដីនេះຕ້ອງចិត្តបោះគេអាមែនហើយថ្ងៃណាមួយនៅណាម៉េណែផ្សេងចិត្តទៅពីក្រោយយើងគេជ្រូតផលហើយយើងនឹងមិនដាច់ដឹងទេថាយើងនិយាយជាមួយបកគលនឹងជាបកគលដែលយើងដាក់ក្រពើពូជលឬជាបកគលដែលយើងជ្រូត យើងនឹងមិនដែលដឹងទេប៉ុន្តែអ្វីដែលយើងដឹងនាំប្រេះសុគ្រីស្ទចូលកាន់ជីវិតរបស់ពួកគេអ្វីដែលយើងដឹងតោះចេញទៅប្របួលគេពីភូមិមកតោះប្របួលគេចេញពីផ្ទះគេមកតោះប្របួលគេចេញពីកម្មវិធីគេមកហើយមកជួបព្រះអង្គមកស្ដាប់សេចក្ដីបង្រៀនរបស់ព្រះអង្គមកថ្វាយបង្គំព្រះអង្គជុំគ្នានេះជាអ្វីដែលលោកអ្នកបងប្អូនហើយអ្នកខ្ញុំអាចធ្វើបានស ਾਲ ប្រមាណ ពេលដែលគេជួបជាមួយព្រះអង្គព្រះអង្គជាអ្នកដែលបំពេញទឹកដែលមិនចេះរីងស្ងួតនៅក្នុងជីវិតរបស់គេមិនមែនលោកអ្នកបងប្អូនហើយនឹងខ្ញុំទេអាម៉ែនបេដានៃទូបង្គំព្រមម្ចាស់គុនអព្រះគុណទ្រង់ព្រមម្ចាស់គុនអធិដ្ឋានសម្រាប់បងប្អូនរបស់កូនផងម្ចាស់បេដានៃទូបង្គំផងមានប្រាប់បន្ទូលថាព្រះអង្គនឹងហើយជាបំភុទឹកដែលផ្ដល់ជីវិតផងម្ចាស់ឲ្យនៅក្នុងព្រះអង្គផងម្ចាស់មានកម្លាំង នៅក្នុងព្រះអង្គមានសេចក្តីសំខឹមនៅក្នុងព្រះអង្គមានអំណឡប្រងម្ចាស់នៅក្នុងព្រះអង្គមានសេចក្តីស្រឡាញ់ប្រងម្ចាស់ហើយបេដានៃទូបង្គំនៅថ្ងៃនេះគោរពអធិដ្ឋានប្រងម្ចាស់ សម្រាប់បងប្អូនកូនទាំងអស់ដែលនៅទីនេះព្រះម្ចាស់ហើយសូមឲ្យគាត់បានទទួលព្រះអំណោយទានថ្មីនៃព្រះអង្គគាត់បានតែប្រទានឲ្យព្រះម្ចាស់ដើម្បីគាត់នោះនៅជាបន្តព្រះម្ចាស់ហើយគាត់បានចេះស្ way បង្គំព្រះអង្គដោយវិញ្ញាណហើយនឹងសេចក្តីពិតព្រះម្ចាស់ហើយភាពពិតនៃជីវិតរបស់យើងព្រះម្ចាស់ដែលទទួលកម្លាំងដែលមកពីព្រះអង្គព្រះអង្គនឹងផ្លាស់ប្រែព្រះអង្គនឹងស្ដារឡើងវិញព្រះម្ចាស់ហើយបីដែរនៃទូបង្គំព្រះម្ចាស់គោរណាទិដ្ឋានសម្រាប់បងប្អូនកូនព្រះម្ចាស់ហើយដែលបែរជាកំពុង of same same ព្រោះម្ចាស់បេដានៃទូបង្គប់គុនប្រកាសថាគាត់នឹង ព្រះអង្គប្រងប្រម្យចាស់ឲ្យអំណរគឺគាត់ទទួលកម្លាំងថ្មីមកពីព្រះអង្គគាត់ទទួលចំណ lãi មកពីព្រះអង្គបេដានិទូបង្គំគូនអធិដ្ឋានសម្រាប់ការអរចាររិទ្ធបាដេហាប្រងប្រម្យចាស់ហើយបំពេញនៅក្នុងជីវិតរបស់គាត់ប្រងប្រម្យចាស់ហើយគ្រប់កិច្ចការទាំងឡាយដែលគាត់ធ្វើប្រងប្រម្យចាស់គ្រប់តម្រូវការរបស់គាត់ប្រងប្រម្យចាស់ហើយអស់អ្នកដែលស្រេកឃ្លានព្រះអង្គអស់អ្នកដែលចង់បានព្រះអង្គអស់អ្នកដែលសុំតឹកដល់មានជីវិតនេះមកពីព្រះអង្គប្រងប្រម្យចាស់សូមព្រះអង្គបានបិញពួកគេព្រះអង្គគឺជាអ្នកបំពេញប្រងប្រម្យចាស់ហើយគ្មាននរណាមានអ្នកផ្សេងទៀតអាច ធ្វើបានដល់ហើយគឺមានតែព្រះអង្គមួយអង្គព្រះប្រងម្ចាស់គូនប្រកាសព្រះម្ចាស់ហើយថាព្រះអង្គម្ចាស់ជាព្រះនឹងបន្តថែនឹងបង្ហូរកម្លាំងដល់ជីវិតរបស់គាត់ហើយជួយគូនម្នាក់ម្នាក់ឲ្យคลายទៅជាបន្ទាល់របស់ព្រះអង្គជាអ្នកនាំសារនៃដំណឹងល្អរបស់ព្រះអង្គព្រះម្ចាស់ហើយប្រាប់អ្នកតន្ត្រីផ្សេងទៀតថាព្រះអង្គជាព្រះសង្គ្រោះព្រះម្ចាស់ គ <S 々> ុណអពរគុណទ្រង់គុនអតិថាននៃក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ។អាមែន។ហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្តល់កម្លាំងដល់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណាយនៅក្នុងការគ្រប់តរតាមរយៈការថ្លៃចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគ្រប់តរកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនិងល្អបង្កើតសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹង សូមព្រះជាម្ចាស់ប្រទានពរ